សមាគមក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់ដែលបានការគាំទ្រដោយរដ្ឋបាលខេត្តសហគមន៍អឺរ៉ុបនិងសម្ព័ន្ធភាពជាតិក្រុមប្រឹក្សាថ្នាក់មូលដ្ឋានបានរៀបចំមហាសន្និបាតអាណត្តិទី3សមាគមក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់នាព្រឹកថ្ងៃទី24ខែតុលាឆ្នាំ2019ដែលបានប្រារព្ធធ្វើនៅសាលាខេត្តរយៈពេល2ថ្ងៃមានអ្នកចូលរួម257នាក់ដើម្បីពិនិត្យនិងអនុម័តនៅរចនាសម្ព័ន្ធអភិបាលកិច្ចសហគមន៍និងប្រតិភូទៅចូលរួមនៅក្នុងក្រុមប្រឹក្សាជាតិអាយដាមសោយកុសលប្រធានសម្ព័ន្ធភាពជាតិនិងអាយដាមម៉ៅធូនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់បានថ្លែងក្នុងពិធីបើកមហាសន្និបាតនោះថាសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តពោធិ៍សាត់ត្រូវបានបង្កើតឡើងតាមរយៈមហាសន្និបាតនៅថ្ងៃទី21-22ខែវិច្ឆិកាឆ្នាំ2013ក្នុងគោលបំណងលើកកម្ពស់ឋានៈអភិវឌ្ឍសមត្ថភាពការងារផលប្រយោជន៍គុណប្រយោជន៍ពង្រឹងនីតិរដ្ឋស្របច្បាប់ជំរុញលទ្ធិប្រជាធិបតេយ្យនៅមូលដ្ឋាននិងសុខុមាលភាពរបស់ប្រជាពលរដ្ឋតាមរយៈគណនេយ្យភាពដំណាភាពប្រសិទ្ធភាពនៃការផ្តល់សេវាសាធារណៈនៅមូលដ្ឋានដែលក្នុងនោះខេត្តពោធិ៍សាត់មានក្រុមប្រឹក្សាក្រុងស្រុកចំនួន121រូបនិងឃុំសង្កាត់មានចំនួន343រូបមហាសន្និបាតអាណត្តិទី3របស់ក្រុមប្រឹក្សារៀបចំឡើងក្នុងគោលបំណងបង្កើនការយល់ដឹងអំពីការអនុវត្តទូនីតិភារកិច្ចនិងដាក់ចេញនៅផែនការអភិវឌ្ឍស្ថាប័នតាមរយៈបូកសរុបនិងឆ្លុះបញ្ចាំងលទ្ធផលការងារសម្រាប់បានរយៈពេល5ឆ្នាំ2014ទៅ2019ផ្តល់ឱកាសដល់ថ្នាក់ដឹកនាំនិងសមាជិកពិនិត្យឆ្លុះបញ្ចាំងរៀនសូត្រពីគ្នាទៅវិញទៅមកនិងកំណត់បាននូវបញ្ហាប្រឈមនិងរកដំណោះស្រាយអាយដាមបានថ្លែងទៀតថាសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានខេត្តពោធិ៍សាត់ទាំងអស់ខិតខំបន្តនិងចូលរួមអនុវត្តគម្រោងលើកកម្ពស់សមត្ថភាពស្ថាប័ននិងការប្រតិបត្តិដើម្បីធានានូវការពេញចិត្តរបស់សមាជិកក្រុមប្រឹក្សាមូលដ្ឋានទាំងការងារគ្រប់គ្រងដឹកនាំបំពេញមុខងារនិងការទទួលខុសត្រូវក្នុងអាណត្តិទី3នេះសមាគមក្រុមប្រឹក្សាត្រូវផ្តោតការយកចិត្តទុកដាក់ក្នុងការផ្តល់សេវាសាធារណៈកាន់តែរហ័សនិងកាន់តែគួរឲ្យទុកចិត្តឆ្លើយតបចំពោះតម្រូវការរបស់ប្រជាពលរដ្ឋជាមួយគ្នានោះមានកិច្ចសហការជាមួយនឹងអង្គការដៃគូអភិវឌ្ឍន៍និងវិស័យឯកជនក្នុងការចូលរួមជួយជ្រោមជ្រែងក៏ដូចជាដោះស្រាយទុកកង្វល់នានារបស់ប្រជាពលរដ្ឋជាពិសេសស្ត្រីក្រីក្រកុមារកំព្រានិងក្រុមជនងាយរងគ្រោះដោយពាក្យថាមូលដ្ឋានរឹងមាំដោយសារការដឹកនាំល្អតាមរយៈមហាសន្និបាតនេះក្នុងនាមរដ្ឋបាលខេត្តសូមឲ្យសមាជិកសមាជិកាទាំងអស់មេត្តាយកចិត្តទុកដាក់ស្ដាប់ពិភាក្សានិងអនុម័តលក្ខន្តិកៈព្រោះថាសមាគមក្រុមប្រឹក្សាថ្នាក់មូលដ្ឋានគឺជាដៃគូរបស់រាជរដ្ឋាភិបាលនៅក្នុងដំណើរការកំណែទម្រង់វិមជ្ឈការនិងវិសាហមជ្ឈការនៅកម្ពុជា។